មិនដឹងអ្នកណាឈឺចាប់ខ្លាំងឡើយយល់តែចិត្តខ្លួនឯងគ្មានក្រែងដល់ចិត្តស្រីទេព្រោះធ្លាប់ក្បត់គេច្រើនដងមុនបានជួបមាសមេមិនដែលស្គាល់ទេពីថាស្មោះស្ម័គ្រស្នេហ៍បានម្ដងព្រោះអាងខ្លួនជាមនុស្សប្រុសទ្រាំធន់គេទៅជួបក៏គ្មានខ្វះអ្វីទើបឡើងចាងក្រៃធ្វើបាបស្រីមិនគិតតែពេលនេះទើបបងយល់ការឈឺចាប់មានពិតភ្នែកបងប្រឹងបិទតែទុកមិនចិត្តទឹកភ្នែកបងទើបតែដឹងមនុស្សស្មោះនឹងឈឺចាប់ខ្លាំងប៉ុណ្ណាព្រោះរៀមរាធ្វើឲ្យអូនស្រក់ទឹកភ្នែករាល់ថ្ងៃហេតុតែបងឈួតលីលាមិនដែលឲ្យដំឡៃស្អីអូនជ្រើអ្នកថ្មីដើម្បីមកជំនួសរូបបងសែនស្ដាយក្រោយណាតាឲ្យផ្លាស់ពេលវេលាបានទេឲ្យខ្ញុំថែមនោះខ្ញុំធ្លាប់ស្នេហ៍ពេលនេះបានម្ដងព្រោះទើបយល់ការឈឺចាប់ដែលអូនធ្លាប់មានកន្លងចង់ប៉ះបើសងពេលដែលអូនឈឺខ្លាំងគ្រាមកព្រោះអាងខ្លួនជាមនុស្សប្រុសទ្រាំធន់គេទៅជួបក៏គ្មានខ្វះអ្វីទើបឡើងចាងក្រៃធ្វើបាបស្រីមិនគិតតែពេលនេះទើបបងយល់ការឈឺចាប់មានពិតភ្នែកបងប្រឹងបិទតែទុកមិនចិត្តទឹកភ្នែកបងទើបតែដឹងមនុស្សស្មោះនឹងឈឺចាប់ខ្លាំងប៉ុណ្ណាព្រោះរៀមរាធ្វើឲ្យអូនស្រក់ទឹកភ្នែករាល់ថ្ងៃហេតុតែបងឈួតលីលាមិនដែលឲ្យដំឡៃស្អីអូនជ្រើអ្នកថ្មីដើម្បីមកជំនួសរូបបងសែនស្ដាយក្រោយណាតាឲ្យផ្លាស់ពេលវេលាបានទេឲ្យខ្ញុំថែមនោះខ្ញុំធ្លាប់ស្នេហ៍ពេលនេះបានម្ដងព្រោះទើបយល់ការឈឺចាប់ដែលអូនធ្លាប់មានកន្លងចង់ប៉ះបើសងពេលដែលអូនឈឺខ្លាំងគ្រាមកបងទើបតែដឹងមនុស្សស្មោះនឹងឈឺចាប់ខ្លាំងប៉ុណ្ណាព្រោះរៀមរាធ្វើឲ្យអូនស្រក់ទឹកភ្នែករាល់ថ្ងៃហេតុតែបងឈួតលីលាមិនដែលឲ្យដំឡៃស្អីអូនជ្រើអ្នកថ្មីដើម្បីមកជំនួសរូបបងសែនស្ដាយក្រោយណាតាឲ្យផ្លាស់ពេលវេលាបានទេឲ្យខ្ញុំថែមនោះខ្ញុំធ្លាប់ស្នេហ៍ពេលនេះបានម្ដងព្រោះទើបយល់ការឈឺចាប់ដែលអូនធ្លាប់មានកន្លងចង់ប៉ះបើសងពេលដែលអូនឈឺខ្លាំងគ្រាមក